សួស្តីបងខ្ញុំឃើញមកឯងផុសលក់ឡានហ៎ខ្ញុំចង់មើល អូបាទបងមានអីបងបងឯងអាចមើលបានដែរបងនិយាយទៅឡានខ្ញុំបងឯងដូចឃើញនេះទៅសនំស៊ីនអីទាំងអស់ពណ៌អត់មានស្ងោដូរពណ៌មានបុកមានប៉ែទេបងឯកសារមានគ្រប់តែម្ដង ណាបង បាទ តែខ្ញុំអត់ចេះមើលឡានហងហ្នឹងខ្ញុំមកពីអ្នកគាត់ហ៎គាត់មិនចេះមើលឡាន អូបាទមានអីទេបងអាចមើលបានតែបងអាចបើកមើលមុខក្រោយមើលក្នុងមើលក្រៅអីបានអស់មើលបង អូយខ្ញុំមិនដឹងមើលមិនទេបងបើមើលទៅស្អាតទាំងអស់ហ្នឹង អាហ្នឹងអាមកទេបង បងមកទុកខ្ញុំ1500 អីបងអីបងឯងយកក៏ច្រើនណាស់ហើយឡានខ្ញុំលក់តែ8000ណាហើយបងឯងយកអញ្ចឹងមកបាត់ហើយបង ចុះបងឯងកាត់10000ទៅហើយចុះថ្លៃគាត់500ខ្ញុំសំ9500ហើយបងឯងខ្ញុំ1500បងឯងយក8000ទៅខ្ញុំទៅមកឆោតមែន អូយបងឯងបាយចេះតែកាត់កាត់វាមិនសមបងហើយឡាននេះណាដល់10000ទេបងហើយខ្ញុំលក់8000ណាបងឡានហ្នឹងខ្ញុំចំណេញតែ2 300ហ្នឹងមានស្អីច្រើន ជុំឲ្យបងឯងចំណេញប៉ុន្មានចំណេញខ្ញុំមិនដឹងគាត់ខ្ញុំដឹងតែយក1500ពីបងចប់រឿងមកទេបងឯងនាំម៉ួយទៅវិញ7គាត់នេះ ឥឡូវចេះតែបងយើងសិនអ្នករកស៊ីដូចគ្នាទេឥឡូវខ្ញុំឲ្យបងឯង500ណាឡានហ្នឹងខ្ញុំដាច់8500ហើយអាកតុយ500ហ្នឹងបងឯងយកទៅខ្ញុំយកតែ8000ហ្នឹងក៏បានទៅតិចតួចទៅទៅម៉េច ជុំមកនិយាយចូលមិនមែនមកអត់ទាន់ស្គាល់ខ្ញុំមកដើរសួរក្រាស់ទាំងអស់ខ្ញុំមិនតែខ្ញុំនាំម៉ួយមកខ្ញុំប្រាប់ម៉ួយក៏តែខ្ញុំថាយកគឺដឹងតែយកមកតែខ្ញុំថាអត់យកគឺមួយដឹងតែអត់យកមកមកចង់សាអី អូយបងឥឡូវចេះ500ហ្នឹងវាគួរសមហើយបងឯងវាច្រើនហើយបងឯងអត់ចេះចែកគ្នារស់ទេម៉េច បងនិយាយអត់ចូលនេះសោះ បងអើយបងនិយាយទៅឡានខ្ញុំនេះបើដូចបងឯងឃើញចឹងវានៅស្អាតមកទាំងអស់ហ្នឹងហើយឡាននេះអត់មានដូរពណ៌អត់មានកាត់តអីទេនិយាយទៅឡានខ្ញុំជិះរាល់ថ្ងៃហ្មងជិះខ្លួនឯងផ្ទាល់ដៃហ្មង ចាបងអឺឥឡូវចេះបងអឺចាំបងគាត់អ្នកមើលឡានគាត់មិនម៉េចគាត់មើលតាមហ្នឹងសិនណាបង បាទបងបាទ ចា គាត់ថាមានអីខ្ញុំដូចបងឯងឃើញឡានខ្ញុំនៅថ្មីនៅល្អចឹងណា ចាព្រោះគាត់ជាអ្នកមើលឡានអញ្ចឹងណា បាទបាទ ចា មិនទេបងគាត់ថាមួយអត់ព្រមតម្លៃប៉ុណ្ណឹងទៅខ្ញុំទៅវិញ អូយបងអើយបងនិយាយទៅតម្លៃ500ហ្នឹងហ៎បងវាច្រើនវាគួរសមហ៎បងនិយាយទៅ500ច្រើនជាងខ្ញុំចាស់ឡានទេបងនេះបងនេះនិយាយទៅហ៎ អូខេអត់អីបងតាមហ្នឹងមកនិយាយអត់ចូលនេះបងអូនយើងដកឃ្លាទៅបាយសិនហើយចាំមិនមិនចាំយើងតាក់ទងមកគាត់ទៀត ចាអញ្ចឹងក៏បានដែរបងខ្ញុំទៅបាយសិនណាបងមិនម៉ាអីចាំខ្ញុំខលមកបងឯងព្រោះខ្ញុំស្គាល់លេខ បាទបងហ្នឹងហើយអត់អីទេអញ្ជើញតាមស្រួលបងចាំតាក់តងមកលេខហ្នឹងបងណាអើយកតើនេះវើយលេងទាកំជុងម្ដងលេង1500យ៉ាងហ្នឹងម្ដងនិយាយទៅឡាននេះបើលក់ចំណេញបានតែ2 300អីហើយលេងវាទា1500ហ្នឹងលេងច្រើនជាងឯងម្ចាស់ឡាន4 5ដងទៀតអើយក៏ទៅឡាននេះបើលក់ឯងលក់8000ហើយវាមកឲ្យឯងលក់9500លក់ប្រហែលក៏បានដែរគាត់ថាអាណិតអ្នកទិញ អឺបងមិនដែរឡានហ្នឹងមិញស្អាតតា ខ្ញុំមើលទៅយើងនៅអត់ទាន់ស្អាតទេ វាមិនវិញបងខ្ញុំមើលទៅខ្ញុំពេញចិត្តហើយ អូម្លែងមើលឲ្យបាន3 4ឡានសិនមើលបើញាប់ណាស់ អឺបងយើងដើរមើលពី3ថ្ងៃហើយបងខាត់ពេលច្រើនណាស់ណាបងហើយណាមួយខ្ញុំក៏មិនខានមួយថ្ងៃច្រើនដែរបាញ់មើលហ្មងទៅបើឡានហ្នឹងវាស្ទើអីតិចតួចអីទិញយកហ្មងទៅកុំឲ្យខាត់ពេលយើងដើរមើលច្រើន មើលចាំបងខលទៅគាត់ទី ចា ហៅបង អាឡូបង បាទបងមិនទេបងប៉ុណ្ណឹងមិនព្រមអត់បើតែព្រមខ្ញុំទៅយកឥឡូវយេ អូយបងអើយវាច្រើនពេកណាបងអើយបើនិយាយទៅបើសិនជា500ហ្នឹងគឺថាវាល្មមគួរសមហ្មងហ៎បងសមរម្យហ្មងបង អូខ្ញុំបានប៉ុណ្ណឹងបានខ្ញុំព្រមហើយបើថាអត់នេះទេបងឯងទុកលក់ឲ្យគេទៀតទៅ ហ្នឹងហើយបងអត់អីទេបងបងឯងអត់យកនឹងទុកលក់តាមតាណាទៀតទេចឹងបានហើយបងចឹងអឺទៅទៅមកអាងាប់នេះវើយហើយវាទាឡើងទាកុំចុង1500 អើយហើយអាណិតអ្នកទិញទៀតហើយទៅនាំឡើងទៅនាំអាអ្នកជូនមកទិញមកអាមរឹសចំអាមរឹសចឹងទៀតអើយ ហឹម មិនអីបងគេថាម៉េច អត់កើតទេអូនអូនជិះទៅមើលកន្លែងផ្សេងអូនបងប្រាប់ណៃអាឡានហ្នឹងបើនិយាយទៅដៃជើងស្ទើរទាំងអស់ឡានធ្លាប់ប្រឡាប់ហើយបើនិយាយពីទឹកថ្នាំស្ងោរទាំងអស់អត់មានទឹកថ្នាំស៊ីនេះបាញ់ទាំងអស់ហើយជាពិសេសរឿងធំឯកសារឡានហ្នឹងគឺខ្លាញ់ខ្លាយទាំងអស់ ជំនួសថ្នាក់នឹងផង ហឹម អឺបើបងឯងមិនប្រាប់ខ្ញុំខ្ញុំមិនដឹងទេនេះ ហីបងអត់ប្រាប់ណៃតែបងអូកាឡាឃើញបងទាញណៃចេញមករហូតឃើញគេបងពោវាថាយើងទៅស៊ីបាយសិនអត់ ចា ហ្នឹងណា អូយឥឡូវចេះទៅបងខ្ញុំអរគុណច្រើនណាស់ឥឡូវយើងទៅមើលកន្លែងផ្សេងទៀតក៏បានដែរចា ហ្នឹងឯងអូនចាំទៅមើលកន្លែងផ្សេងទៅខ្វះទីឡាន ចាតា និយាយថាបងឯងហ្នឹងមកមើលម្នាក់ឯងញ៉ាំឡានហ្នឹងឲ្យអត់មានអ្នកមកជួយមើលឯង ហ្នឹងហើយបងមកម្នាក់ឯងហ្នឹងនិយាយទៅបងខ្ញុំអត់សូវចេះមើលឡានហ្មងទេបងឲ្យឡានបងសើដីហ្នឹងបងហើយ អើយ មិនមកបងជួយប្រាប់ត្រង់ត្រង់ផងបងបើខ្ញុំមើលអាហ្នឹងអត់ត្រូវខ្ញុំចង់មើលផ្សេង អូយបងឯងរឿងឡានខ្ញុំទៅបងឯងកុំភ័យដូចបងឯងមើលឃើញស្រាប់ឡាននេះសុទ្ធតែដីហ្នឹងមានដែលទៅជិះទៅណាឡានឈរទុកតែនៅផ្ទះហ្នឹងមានអាចជិះទេនិយាយទៅបងឡាននេះខ្ញុំនិយាយដូចបងឯងមើលឃើញហ្នឹងនេះថ្នាំពណ៌គឺនៅស៊ីនទាំងអស់អត់មានស្ងោដូរពណ៌អីមានកាត់តអីអត់មានទេនិយាយទៅស៊ីនស៊ីនទាំងអស់ហ្មងហើយអត់មានបុកអត់មានប៉ះនិយាយតាំងឯកសារគឺបងឯងយកមកផ្ទៀងផ្ទាត់គឺនិយាយទៅបងខ្ញុំធានាជូនបងឯងយកទៅជិះមកពេញចិត្តតម្រងឡានណា ហ្នឹងហើយបងឲ្យតែបងច្បាស់ចឹងបងកុំរកស៊ីភូតកុហកគេហ៎បងនិយាយត្រង់ត្រង់ណា បងហើយខ្ញុំទៅរកស៊ីបងប្រាស់វៀតណាមបងហើយនិយាយទៅខ្ញុំរកស៊ីរាប់ឆ្នាំមកហើយខ្ញុំទៅយកលុយបងឯងរត់ប៉ុណ្្នឹងហើយទៅបោះបង់ឯងការងារខ្ញុំរកស៊ីទៅមុខទៀតមិនកើត ហើយនិយាយចឹងបងឡានហ្នឹងបងដាច់ហ្មងបង អឺឡាននេះខ្ញុំកាត់85តែឥឡូវខ្ញុំចុះឲ្យបងឯង300សល់82 ឥឡូវចេះចឹងឥឡូវសម្រាប់ថាខ្ញុំយកចឹងបងចាំជួយធ្វើกระดาษស្នាមហើយនឹងกระดาษធានាខ្ញុំផងបង អូខេបងចាំខ្ញុំធ្វើលិខិតធានាឲ្យបងឯងថាឡានខ្ញុំមិនបុកមិនប៉ះមិនស្ងោដូរពណ៌ឲ្យមកអែមហ្មងកុំភ័យបង ហ្នឹងហើយហ្នឹងហើយបងចាំធ្វើតាមហ្នឹងណា បាទបាទបាទអរគុណបង ចាបង អើយដើរតែងឡានមកទៅទៅនេះអត់បានសោះមើលនេះក៏មិនត្រូវមើលនេះក៏មិនត្រូវអូយខ្លាចចិត្តបងឆៃយ៉ាដល់ឡានរំខានក៏មកទៅអីអូយអើលុយមានប៉ុន្មានទិញប៉ុណ្ណឹងយកប៉ុណ្ណឹងហ្មងតាចុះសុចសាញច្រើនអឺបងឡាប្រុសតែមកឡូបង អាឡូបងបើឲ្យបងឯងរកទិញឡានបាននៅបង នៅបងអើយដើរមើលឡានច្រើនហើយសុទ្ធតែឡានមិនល្អទាំងអស់ បងអើយឥឡូវទៅខ្ញុំឯងខ្ញុំឲ្យបងឯងដើររកទិញមួយឆ្នាំទៀតរកទិញមិនបានផង អឺមិនចឹងបង អ្នកដែលបងឯងនាំមកទិញមើលឡានហ្នឹងណាលេខទាខ្ញុំ1500ហ៎ហើយបើមិនបានប៉ុណ្ណឹងទេគាត់អត់ឲ្យបងឯងយកទេហើយខ្ញុំប្រាប់គាត់ដែរខ្ញុំប្រាប់គាត់ថាខ្ញុំសុំឲ្យគាត់500គាត់អត់ព្រមឲ្យមើលគាត់ថាអត់ព្រមដាច់ខាតគឺត្រូវតែបាន1500ហ្នឹងហើយបងឯងមើលខ្ញុំឲ្យគាត់មិនកើតហើយតម្លៃឡានខ្ញុំហ្នឹងខ្ញុំលក់ហ្នឹងគឺគួរសមហើយឡានខ្ញុំគឺនៅមូលស្អាតពេញហ្មងហើយខ្ញុំលក់ឲ្យបងឯងតម្លៃហ្នឹងខ្ញុំចំណេញមកតែ2 300ហ្នឹងហើយលេងគាត់វ៉ាប់ឡើងលេងទាដល់ថ្នាក់ហ្នឹងហើយខ្ញុំធ្វើមិនកើត មែនអីបង អាមែនតើហើយខ្ញុំទៅកុហកបងឯងធ្វើស្អីតាមមើលទៅហ៎គាត់នាំបងឯងទៅមើលឡានគេផ្សេងហ្នឹងគាត់ក៏ទាគេចឹងដែរចឹងហើយបានបងឯងទិញឡានមិនបានជិះហ្នឹង អូបងអញ្ចឹងតាមมันគាត់ប្រាប់ខ្ញុំថាឡានបងឯងហ្នឹងបុកកលាប់ស្ងោបដូរពណ៌ហាមខ្ញុំដាច់ខាតឲ្យយកឡានបងឯងទេ អើយបងហើយបងដល់លឺបងឯងនិយាយចឹងមកខ្ញុំចង់សរសើរឲ្យអាយ៉ាស់មាត់ហ្នឹងមែនតើនិយាយពីឡានខ្ញុំហ្នឹងនៅស្អាតទាំងអស់100%ទៅហ្មងខ្ញុំធានាឲ្យលេងទៅនិយាយថាឡានខ្ញុំហ្នឹងបុកកលាប់ស្ងោដូរពណ៌ហើយណាអើយចេះតែមានហ្មង អឺហើយឥឡូវធ្វើម៉េចទៅបង ឥឡូវចេះទៅបងឯងរកពីណាគេល្អឲ្យគេទៅជួយមើលបងឯងទៅឬក៏ចេះក៏បានដែរបងបងឯងទៅមើលខ្លួនឯងទៅហើយដល់ពេលដល់បងឯងទៅមើលហ្នឹងឲ្យតែអ្នកលក់គេធ្វើกระដាស់ធ្វើស្នាមបច្ចៈធានាថាឡានគេមិនបុកមិនប៉ះមិនស្ងោបដូរពណ៌ទៅចប់បានណាបងហើយវាចំណេញទៀតបងវាបានតម្លៃល្អហើយបងឯងអត់មានអស់ថ្លៃកំចុងអីមករៀលទេ ចាបងហើយឡានបងឯងលក់នៅ ឡានខ្ញុំខ្ញុំលក់បាត់ហើយបងអើយបាន8200គ្មានអស់អីមករៀលទេហើយអ្នកមកទិញនឹងម្នាក់ឯងទេហើយស្រីទៀតគ្មាននាំទៅណាមកជួយមើលអីញ៉ៃញ៉ៃទេ អ អូយស្ដាយហ៎បង ហ្នឹងហើយបងអញ្ចឹងប៉ណ្ណឹងសិនណាបងខ្ញុំរវល់តិចបងជម្រាបលា ចាបង បាទ ហូយ អញ្ចឹងបានថាខ្ញុំផ្ដាំតែអ្នកទិញឡានមុននឹងនាំគេមកមើលឡានហ្នឹងណាទៅស្គាល់គេឲ្យច្បាស់សិនប្រយ័ត្នប៉ះឡានអន់ហើយអស់លុយច្រើនទៀតហើយខ្ញុំក៏ផ្ដាំទៅអ្នកដែលជូនគេមកមើលឡានដូចគ្នាដែរល្មមល្មមអីនឹងយកទៅលោកអើយណាអាម្ចាស់ឡានគេចំណេញតិចតួចគេយកអាឯងអ្នកធ្វើនំអត់ម្សៅសោះហ្នឹងអុយលោភលន់ទៅណាអើយជម្រាបលា